មនាលភិក្ខុទាំងឡាយដូចយ៉ាងភ្នំព្រះសិលេរុកទទឹង 84,000 យោជន៍បណ្ដោយ 84,000 យោជន៍លិចចុះទៅក្នុងមហាសមុទ្រ 84,000 យោជន៍ផុសឡើងអំពីមហាសមុទ្រ 84,000 យោជន៍មនាលភិក្ខុទាំងឡាយមានសម័យដែលភ្លៀងមិនបង្អុរចុះអស់ច្រើនឆ្នាំច្រើនរយឆ្នាំច្រើនពាន់ឆ្នាំច្រើនសែនឆ្នាំមនាលភិក្ខុទាំងឡាយកាលបើភ្លៀងមិនបង្អុរចុះពេជ្ឈគៀមភូតគៀមឈើជាឆ្នាំស្មៅនឹងឈើជាធំក្នុងព្រៃណាមួយពេជ្ឈគៀមភូតគៀមនឹងឈើជាឆ្នាំស្មៅនឹងឈើជាធំក្នុងព្រៃទាំងនោះនឹងស្វត់ស្ងួតមិនកើតឡើងមនាលភិក្ខុទាំងឡាយសង្ខារទាំងឡាយមិនទៀងយ៉ាងនេះមនាលភិក្ខុទាំងឡាយសង្ខារទាំងឡាយមិនខ្ចប់ខ្ជួនយ៉ាងនេះមនាលភិក្ខុទាំងឡាយសង្ខារទាំងឡាយមិនថិតថេរយ៉ាងនេះមនាលភិក្ខុទាំងឡាយហេតុនោះបុគ្គលគួរនឿយណាយគួរធុញទ្រាន់គួររួចស្រឡះចាកសង្ខារទាំងពួងមនាលភិក្ខុទាំងឡាយមានសម័យដែលព្រះអាទិត្យជាគម្រប់ពីរកើតប្រកាសដោយអំណះនៃកាលដ៏វែងម្ដងម្ដងនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងមានភ្លៀងមិនបង្អុរចុះអស់ច្រើនឆ្នាំអស់រួយនៃឆ្នាំអស់ពាន់នៃឆ្នាំអស់សែននៃឆ្នាំយើងបើទឹកភ្លៀងលែងបង្អុរចុះមកអស់មួយសែនឆ្នាំរស់កើតទេមើលតើ5ឆ្នាំហ្នឹងវិនាសបាត់ហើយប៉ុន្តែមានសម័យដែលភ្លៀងមិនបង្អុរចុះ100ឆ្នាំហ្នឹង100,000ឆ្នាំនឹងអញ្ចឹងគឺមិនអាចរស់បានទេដូច្នេះទឹកភ្លៀងនេះទៀងតតអត់ទៀងតតទេតែនឹងដើមឈើតូចដើមឈើធំស្មៅស្ដាច់ឈើក៏ត្រូវតែវិនិច្ឆ័យមិនកើតឡើងទេនឹងសម័យដែលមានព្រះអាទិត្យមួយហើយភ្លៀងមិនបង្អុរចុះអស់រួយនៃឆ្នាំអស់សែននៃឆ្នាំអញ្ចឹងគឺមិនអាចរស់បានទេបានព្រះអង្គសម្ដែងថាសង្ខារធัวទាំងសង្ខារទាំងឡាយមិនទៀងយ៉ាងនេះមិនខ្ចប់ខ្ជួនមិនថិតទេទេទៀតហើយព្រះអង្គទ្រង់ត្រាស់សម្ដែងដល់ទៅសម័យដែលព្រះអាទិត្យជាគម្រប់ពីរកើតប្រកាសដោយអំណះនៃកាលដ៏វែងម្ដងមនាលភិក្ខុទាំងឡាយលុះព្រះអាទិត្យជាគម្រប់ពីរកើតប្រកាសហើយស្ទឹងតូចទាំងឡាយបារាយទឹកតូចទាំងឡាយណាមួយស្ទឹងនិងបារាយតូចទាំងអស់នោះនឹងគោករៀងស្ងួតមិនមានប្រកាសមនាលភិក្ខុទាំងឡាយសង្ខារទាំងឡាយមិនទៀងយ៉ាងនេះមិនខ្ជាប់ខ្ជួនយ៉ាងនេះមិនថិតថេរយ៉ាងនេះអ្នកទាំងឡាយគួររួចស្រឡះចាកសង្ខារមនាលភិក្ខុទាំងឡាយមានសម័យដែលព្រះអាទិត្យជាគម្រប់បីកើតប្រកាសដោយអំណះនៃកាលដ៏យូរអង្វែងមនាលភិក្ខុទាំងឡាយលោកព្រះអាទិត្យជាគម្រប់3កើតមានប្រកាសហើយទន្លេធំមានទន្លេគង្គាយៈមុនីអចេរវតីសារភូមិហ័យទន្លេធំទាំងអស់នោះគង់នឹងរីងស្ងួតមិនមានប្រកាស